ថ្ងៃនេះបើកក្បាលវីដេអូមកកាត់ទៅហ៊ូហ្មងបងប្អូនសាក់ទីមើលថ្ងៃនេះខ្ញុំធ្វើម្ហូបអីគេដែរយប់មិញគេអស់ Facebook ទៅឃើញខាងចិនគេធ្វើម្ហូបតៅហ៊ូឆាជាមួយសាច់ជ្រូកក៏បងប្អូនទៅតំណងពេកមានអីផឹកឡើងឥឡូវធ្វើម្ហូបនឹងដែរបដ ாய் ហើយបើវិធីធ្វើវិញអត់ពិបាកទេបងប្អូនស្រួលហើយឆ្ងាញ់ទៀតហើយខ្ញុំហាន់សាច់ក្រឡុករួចរាល់ហើយខ្ញុំរៀបដាក់ចូលមួយថាសនេះបងប្អូនអាចមើលបានតែរបស់គេអត់មានដាក់ម្រះព្រៅណាខ្ញុំដាក់បន្ថែមដើម្បីឲ្យវាឈ្ងុយតបមកខ្ញុំចាប់ផ្ដើមចៀនតៅហ៊ូប៉ុន្តែយើងកុំចៀនឲ្យស្រួយខ្លាំងពេកឲ្យវានៅមានជាតិទន់ទន់ដើម្បីយើងឆាជាមួយសាច់ជ្រូកទៅដើម្បីទន់ចូលជាតិជាមួយនឹងសាច់ជ្រូកនិងជាមួយនឹងគ្រឿងដែលយើងបានឆាជាមួយគ្នានឹងនិយាយទៅមុខម្ហូបហ្នឹងឆាដូចតែយើងធម្មតាគ្រាន់ថាប្លែកជាមួយនឹងយើងឆាអត់ដាក់បន្លែដាក់អីច្រើនមុខហើយគេមានដាក់ភេងម្ទេសហើយនិងម្ទេសអស្រស់យើងបន្ថែមទៀតណាប៉ុន្តែខ្ញុំអត់បានដាក់ម្ទេសចូលទេព្រោះដោយសារយើងមានកូនតូចញ៉ាំណាហើយចំពោះភេងម្ទេសវិញខ្ញុំបានដាក់ដែរតែដាក់នៅចុងវីដេអូព្រោះខ្ញុំភ្លេចហ៎ភេងម្ទេសហ្នឹងគេត្រូវដាក់ឆាជាមួយសាច់តាំងពីដំបូងដើម្បីឲ្យពណ៌សាច់និងតៅហ៊ូហ្នឹងវាឡើងពណ៌ក្រហមឆាខ្ញុំរួចរាល់ហើយបងប្អូនបើសិនចូលចិត្តជួយ like ជួយ comment ជួយ share ខ្ញុំផងណាអរគុណ។